ព្រឹត្តិការណ៍កីឡាជាតិបច្ចុប្បន្នថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងកីឡាហាប់គីដូវិញម្ដងនិយាយឃើញថាកីឡាហាប់គីដូបានបន្តបញ្ជ្រាបបច្ចេកទេសពិសេសពិសេសបាទដល់កងកម្លាំងដើម្បីបំរើការងារនៅក្នុងការបំពេញបេសកកម្មបង្ក្រាបបទល្មើសផ្សេងៗ ក្រុមគិតសហការល្អជាមួយសាលាបណ្ឌិតសភាណាកោបាលកម្ពុជាសហព័ន្ធក្បាច់គ يلات ហាប់គីដូបានបើកវគ្គបណ្ដុះបណ្ដាលដល់គ្រូបង្រឹកដែលជាមន្ត្រីណាកោបាលចំនួន10រូបសម្រាប់យកទៅបង្រៀននិងបំរើក្នុងការងារប្រតិបត្តិការបង្រក្របបល្មើសឬមុខសញ្ញាផ្សេងៗគ្រូបងគោលហាប់គីដូដែលទទួលបានការបណ្ដុះបណ្ដាលពីគ្រូជំនាញនៃសហព័ន្ធក្បាច់គ يلات ហាប់គីដូរួមមានលោកនុតសុកលីអ៊ីវប៊ូណាអុកតិតសັດសធាលៀងសុកហេញឈិនផលកិតគិតជាရာ ជំររនតិនសវណ្ណរានិងកញ្ញាសំថារតដែលបានទទួលវិញ្ញាបនបត្របញ្ជាក់ការសិក្សាកាលពីចុងសប្ដាហ៍កន្លងទៅលោកកុងចាន់ធីណាអគ្គលេខាធិការសហព័ន្ធបាននឹងថាវគ្គនេះមានរយៈពេល3ខែដោយសហព័ន្ធបានច្បិចយកបច្ចេកទេសពិសេសពិសេសរបស់កីឡាហាប់គីដូស្របតាមបេសកកម្មរបស់កងកម្លាំងសម្រាប់ចែករំលែកដល់សិក្ខាកាមមកពីសាលាបណ្ឌិតសភានគរបាលកម្ពុជា លោកបានចាត់ទុកវគ្គនេះគឺជាវគ្គដែលមានសារៈសំខាន់មួយដើម្បីរួមចំណៃជាមួយកងកម្លាំងនគរបាលជាតិក៏ដោយជាពង្រឹងការផ្សព្វផ្សាយប្រភេទកេឡានេះឲ្យកាន់តែទូលំទូលាយថែមទៀតលោកគួចហុងជា អនុប្រធានសហព័ន្ធបានកត់សម្គាល់នឹងវិដំណ្ល័យក្ពស់ចំពោះគ្រូបងគលទាំងអស់ដែលបានប្រឹងប្រែងវឹកហាត់ដើម្បីក្លាយជាធនធានដ៏សំខាន់ក្នុងការផ្ទេរជំនេះវិជាដល់យុវជនចំនួនច្រើនៗដើម្បីអ្នកហាត់រៀនក្បាច់គុណមួយនេះមានសុខភាពល្អទាំងរាងកាយនិងបញ្ញាស្មារតីពិសេសសម្រាប់កងកម្លាំងយកទៅអនុវត្តក្នុងការងារឲ្យមានប្រសិទ្ធភាពខ្ពស់និងមិនសូវបង្ករបួសស្នាមជាដាម